មនុស្សស្រី3ប្រភេទនេះហើយដែលស្ថិតក្នុងចិត្តនឹងការចង់បានរបស់បរិសុទ្ធល្អល្អមនុស្សប្រុសដែលល្អពិតប្រាកដច្បាស់ណាស់ថាគាត់នឹងស្រឡាញ់ពេញចិត្តមនុស្សស្រី3ប្រភេទខាងក្រោមនេះយ៉ាងខ្លាំង1មនុស្សស្រីចេះស្រឡាញ់និងមើលថែខ្លួនឯងចំណុចតាក់ទាញបំផុតមុនដំបូងគេគឺរូបសម្រស់តែបន្តពីនោះមកគឺមនុស្សស្រីដែលចេះស្រឡាញ់និងមើលថែខ្លួនឯងបានយ៉ាងល្អមនុស្សប្រុសតែងតែគិតថាមនុស្សស្រីប្រភេទនេះមិនចិត្តងាយផ្ដេសផ្ដាសឡើយហើយអ្វីដែលសំខាន់គឺនាងតែងតែរក្សាខ្លួនឯងនិងឲ្យតម្លៃដល់ខ្លួនឯងជាខ្លាំងដូច្នេះគ្មានមនុស្សប្រុសណាដែលហ៊ានបំពានឬប៉ះពាល់លើនាងឡើយ2មនុស្សស្រីសតិថិនិយមមនុស្សស្រីដែលមានគំនិតសតិថិនិយមគឺជានារីដែលរឹងមាំជានិច្ចលើពីនេះភាពសតិថិនិយមរបស់នាងនឹងជួយតម្រង់ផ្លូវត្រួសត្រាយផ្លូវឲ្យនាងដើរបានយ៉ាងល្អដូច្នេះហើយមនុស្សស្រីប្រភេទនេះមិនថាជីវិតនាងជួបបញ្ហាអ្វីឬស្ថិតនៅក្នុងកលៈទេសៈណាក៏ដោយក៏មិនអាចឲ្យនាងស្រយុតបានដែរនាងតែងតែអាចជំនះនិងយកឈ្នះទៅលើបញ្ហាការលំបាកនេះទៅបានយ៉ាងរលូនម្យ៉ាងវិញទៀតបរិសុទ្ធតែងតែចង់បានមនុស្សស្រីប្រភេទនេះជាដៃគូជីវិតព្រោះនាងនឹងជួយឲ្យស្វាមីជោគជ័យទៅលើកិច្ចការងារតូចធំធ្ងន់ស្រាលព្រោះនាងជាទីប្រឹក្សាដ៏ពូកែរបស់ស្វាមី3មនុស្សស្រីមានទំនុកចិត្តខ្ពស់លើខ្លួនឯងជាការពិតណាស់បរិសុទ្ធអាចនឹងចូលចិត្តមនុស្សស្រីដែលចេះទន់ភ្លន់យកចិត្តសម្ដីផ្អែមតែជាក់ស្ដែងបរិសុទ្ធភាគច្រើនតែងតែចាញ់សម្រស់របស់មនុស្សស្រីដែលមានជំនឿចិត្តខ្ពស់លើខ្លួនឯងព្រោះមនុស្សប្រុសតែងតែយល់ថាមនុស្សស្រីបែបនេះមិនធ្វើជាបន្ទុកដល់ស្វាមីនោះឡើយព្រោះនាងមានជំនឿចិត្តនិងអាចពឹងផ្អែកលើខ្លួននាងបានម្យ៉ាងវិញទៀតមនុស្សស្រីប្រភេទនេះនាងមិនរំពឹងចាយលុយប្តីនោះឡើយឲ្យតែនាងមានពេលមានឱកាសនាងច្បាស់ជាចេញរកលុយដោយខ្លួនឯងនាងក៏ជាចំណាយជួយរកលុយដើម្បីផ្គត់ផ្គង់ក្នុងគ្រួសារផងដែរ